camera ខ្ចីហ៎ camera ម៉ាក់វិញចឹងហ៎Hello, hello. ដំណើរកំសាន្តនៅលើភ្នំកោះភ្នំកោះអីកោះហាវ៉ៃខេត្តដូនជ័យព្រំដែនសមុទ្រចិនណាវៀតណាមមួយពំដែន